ឹងដូនតារក្សាជាតិខ្មែរអន់តងគ្មានលហាដាស់ខ្មែរប្រងស្រីអភិរក្សអភិវឌ្ឍវិញដួងហរតីមរតកថ្លាថ្លៃរកអ្វីទឹមគ្មានជាតិខ្មែរប្រែផ្លាំងក្រើនក្រាំងកន់ឡងមានខ្លាំងសោយផងតែនៅរក្សាបានសង្ម័យអង្គល្បីល្បាញកាងកានខ្មែរចាំគ្រប់ប្រាណអធិរាជជាណាចាំងបត់កលធីតាមូលចិត្តស្មងស្ម័ងកាពីសម្បត្តិវប្បធម៌ល្អល្អងទាំងថ្មីទាំងចាស់ឲ្យល្អផផងវប្បធម៌ខ្មែរវប្បធម៌ប្រពៃតែងនិយាយស្ដីធ្វើវ័យទៀងត្រង់ចិត្តកាយបដូរផ្ដាច់រួមគ្នាចិត្តផ្ចង់គោលដៅតម្រង់នាំខ្មែររុងរឿងវប្បធម៌ចេះច្នៃថ្លៃមហាសាលបានរីកដងដាលពេញចិត្តច្រើនឡើងវប្បធម៌ឈ្នះឈ្នះម៉ែលើកដំកើងគ្រប់គ្នាធំកើងនៅគ្រប់ទីឋានវប្បធម៌វប្បធម៌ល្អអាចរួមចែករំលែកពុំមានអល់អាចច្រើនក្តីឲ្យខ្មែរជឿនលឿនគង់វង្សទឹកដីវប្បធម៌ល្អក្រៃនៃពូជសាសន៍ខ្មែរThank you.
បធរខ្មែរវប្បធរប្រពៃតែនិងយាយស្ដីធ្វើវ័យទៀងត្រង់ចិត្តកាយបដោផ្ដាច់រួមគ្នាចិត្តផ្ចង់គោលដៅតំរងនាំខ្មែររុងរឿងវប្បធរចេះឆ្នៃថ្លៃមហាសាលបានរីកដុងដាលពេញចិត្តច្រើនឡើងវប្បធរឆ្នាំងឆ្នាំងខ្មែរលើកតំកើងគ្រប់គ្នាតំកើងនៅគ្រប់ទីឋានវប្បធរវប្បធរល្អអាចរួមចែករំលែកមកជឿនលឿនគង់គង់ទឹកដីវប្បធម៌ល្អក្រៃនៃពូជសាសន៍